សូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញនៅវីដេអូមួយដែលតាក់ទងទៅនឹងការអេតវីដេអូដាក់នៅលើវីដេអូលើ YouTube របស់យើងដើម្បីឲ្យអ្នកទស្សនាគឺគេអាចមើលច្រើននៅលើវីដេអូនៅពេលដែលគេចុចចាប់នៅវីដេអូហ្នឹងបងប្អូនតែងតែឃើញវីដេអូគេដាក់នៅផ្នែកខាងនេះខាងនេះដើម្បីតាក់ទាញដល់អ្នកទស្សនាគឺចុចមើលទៀតអូខេដើម្បីអាចដាក់បានគឺយើងចូលមកកន្លែង edit វីដេអូនេះធម្មតាមកកន្លែងនេះបងប្អូនបាត់ជាដឹងហើយបន្តទៀតបងប្អូនយកពាក្យថា add screen បាទយកពាក្យនេះមកតោះវិធីម្ដងកន្លែងនេះអូខេពេលវាចេញបែបនេះគឺអានេះយើងអាច import វីដេអូឬក៏លក្ខណៈនៃការ view របស់វាអូខេប៉ុន្តែបងប្អូននៅកន្លែងនេះមកបងប្អូនយកពាក្យថានេះ add element នេះតោះមកកន្លែងនេះយើងអាច add ជាវីដេអូសម្រាប់ playlist វីដេអូសម្រាប់ការចុច subscribe ទៅលើវា add នៅ channel របស់យើងហើយ add នៅ link នេះយើងអាចដាក់ជា website ឬក៏ជាគេហទំព័រផ្សេងផ្សេងហើយមួយទៀតបងប្អូនអាចក៏អាចឧទាហរណ៍វីដេអូយើងល្បីអញ្ចឹងឬក៏មានអ្នកទស្សនាច្រើនអញ្ចឹងយើងអាច promote ជា website របស់យើងឬក្រុមហ៊ុនឲ្យគេក៏បានដែរនេះគឺវាអាស្រ័យទៅលើតើមានគេក្នុងចង់ promote វីដេអូឬក៏ promote នៅ link នៅលើវីដេអូរបស់យើងអត់តោះមួយទៀតខ្ញុំចង់ដាក់វីដេអូជាវីដេអូឬក៏ playlist នៅលើវីដេអូរបស់ខ្ញុំទៅពេលដែលវាចុចចប់នៅវីដេអូចុចឡើងពីទៅ create មកនៅទីនេះវាឲ្យយើងយក mouse នេះ mouse upload ហើយមួយទៀតគឺ view ច្រើនហើយនឹងឈូសនៅវីដេអូឬក៏ playlist ខ្ញុំយកកន្លែងនេះមកយើងអាចដាក់ជាវីដេអូរបស់យើង1 2ឬក៏យើងដាក់ជា playlist ខ្ញុំដាក់ជា playlist មកឧទាហរណ៍មេរៀនខ្ញុំតាក់ទងកម្មវិធី token ខ្ញុំចុចនៅលើវាអូខេចុចនៅនេះខ្ញុំយកពាក្យថា create មកបាទតោះមួយទៀតយើងអាចទាញអានេះយើងទាញដាក់លើណាក៏បានដែរនេះគឺបងប្អូនគាត់ជឿឃើញហើយបន្ទាប់មកខ្ញុំចាប់ទាញរៀងវែងនេះមកដើម្បីគេឃើញច្បាស់អញ្ចឹងនីតិវានេះអញ្ចឹងវាចាប់ពីចិត្តចប់វីដេអូគឺ10 11នាទី13វិនាទីហើយមកដល់11នាទី30វិនាទីចិត្តចប់វីដេអូវានឹងឡូតអានេះអញ្ចឹងខ្ញុំចង់ដាក់តែ2ជួរទេនៅលើនេះខ្ញុំចង់ដាក់ playlist មួយទៀតតទៅនៅវីដេអូរបស់ខ្ញុំដែរអូខេតោះមកខ្ញុំរើសកន្លែងនេះវាមាន upload វីដេអូឬ playlist ខ្ញុំយក playlist មកពួកគេចុចលើ playlist វាបានឃើញនៅវីដេអូទៀតបាទតោះខ្ញុំចុចពី create នៅទីនេះមកអូខេបាទនេះគឺវាលោតមកខាងនេះខ្ញុំចាប់ទាញវាមកខាងនេះដូចគ្នាហើយនេះខ្ញុំចាប់ទាញវាដើម្បីធំតិចបាទដើម្បីគេអាចមើលឃើញហ្នឹងច្បាស់ល្អអញ្ចឹងបងហេបាទបន្ទាប់វាដាក់មកបងប្អូនយកពាក្យថាចុចតែភាគតែសែលទៅគឺវាទៅហើយបងហេបាទអញ្ចឹងពេលដែលគេចិត្តចាប់វីដេអូវាលោតដល់នេះអញ្ចឹងបងប្អូនមកគាត់ទៅធ្លាប់ឃើញវីដេអូដែលគេ view យើង view វីដេអូគេលើ YouTube គឺនឹងឃើញបែបនេះយើងអាចដាក់ជា playlist ក៏បានយើងដាក់ជាវីដេអូក៏បានបាទអូខេនៅវីដេអូខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងអរគុណចំពោះការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត